OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពអានដឹកជ្រូក300ក្បាលក្រឡាប់ខ្សែជ្រូករនីរណោពេញផ្លូវបាទអូបាទមិនធម្មតាទេបាទមិនធម្មតាទេបាទសត្វជ្រូកយើងចំណាយពេញផ្លូវបាទនៅខេត្តសៀមរាបរថយន្តយីដុបធំដឹកជ្រូកមួយគ្រឿងខណៈដែលកំពុងបើកធ្វើដំណើរសុកសុកស្រាប់តែក្រឡាប់ផ្ងាជើងចាក់សត្វជ្រូកពេញផ្លូវស្រែកអ៊ូអ៊ូលាន់ត្រហឹងបាទហេតុការណ៍នេះបានកើតឡើងនៅលើផ្លូវជាតិលេខ67ស្ថិតក្នុងភូមិក្រសាំងឃុំស្រែណយស្រុកវ៉ារិនរថយន្តដឹកជិតសត្វជ្រូកក្រឡាប់នេះម៉ាក់ BEONG ពណ៌សពាក់ស្លាកលេខភ្នំពេញ 3S0539 បើកបរដោយឈ្មោះយុនចាន់ថុលភេទប្រុសអាយុ43ឆ្នាំរស់នៅខណ្ឌមានជ័យរាជធានីភ្នំពេញចំណែកថៅកែឈ្មោះចែធំបាទឈ្មោះចែធំបាទអូចែធំចែហើយជាមៀតធំតែកែជ្រូកហ្នឹងបាទហ្នឹងហើយបាទហ្នឹងហើយហេតុក្រោយកាត់ហេតុកម្លាំងសមត្ថកិច្ចអន្តរាគមភ្លាមៗនិងពិនិត្យឃើញថាករណីនេះមានសត្វជ្រូកងាប់ចំនួន10ក្បាលនិងមិនមានមនុស្សណាម្នាក់រងរបួសទេបន្ទាប់មកសមត្ថកិច្ចបានឲ្យម្ចាស់រថយន្តហៅរថយន្តស្ទូចយកទៅជួសជុលដោយខ្លួនឯងបាទនឹងថាកន្លប់ខ្លួនឯងអីខ្លួនឯងជាមួយសត្វជ្រូកហ្នឹងគឺអត់មានប៉ះពាល់ណាទេគឺថាអញ្ចឹងខាងសមត្ថកិច្ចក៏ឲ្យយកទៅជួសជុលដោយខ្លួនឯងដែរបាទហើយជួសជ្រូកដែលលើប្រកាសថាជ្រូកងាប់10ហើយជួសអាជ្រូក290ជ្រូកទៀតនោះអាហ្នឹងយកទៅជួសជុលមិនដែរលោករថាអេបាទព័ត៌មាននេះណាគេទៅបាទហើយយកទៅប៉ែសត្វដើម្បីព្យាបាលបាទអញ្ចឹងសមត្ថកិច្ចទៅដល់កន្លែងកើតហេតុគឺថាធ្វើការវាស់វែងពិនិត្យបច្ច័យឲ្យគឺថាអាចសរុបស្ទេតិចំនួនជ្រូកដែលអាចយកធ្វើជាសាច់ខ្លែមបានបាទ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 ហើយជាបានខ្លះហើយបងបងសមត្ថកិច្ចដែលគាត់ចោះទៅអន្តរាគមមិនអត់ទេមួយពីរនិយាយលេងទេបងបងសមត្ថកិច្ចយើងនេះគឺការកំប្លុនខ្លៃទេតែរឿងនេះព័ត៌មាននេះព័ត៌មានអស់សំណោយឲ្យលោកស្រីបានចាយជ្រូក300ក្បាលហើយសំបីតែឈ្មោះថាកែស្រីហ្នឹងគឺឈ្មោះចែធំចែធំបាទចែធំចែហ្នឹងមិនធម្មតាទេបាទមានធំតែម្ដងពេញចិត្តមកលោករដ្ឋាបាទចែធំបាទចែធំអើយនិយាយពីលបងថុលលបងថុលលំបើកលំិចបាទដឹកជ្រូកហ្នឹងគឺដល់បាត់ពិសោធន៍ចិត្ត20ឆ្នាំហើយដឹកតែជ្រូកហ្នឹងហើយបើតាំងហ្នឹងវាភ្លាវភ្លាត់ហ្មងបាក់ខ្សែជ្រូកវ័យគាត់នេះអត់មានជាអ្នកប្រើប្រាស់គ្រឿងញៀនទេ40ជាងហើយអញ្ចឹងបាទมันអាចប្រើប្រាស់គ្រឿងញៀនបើកបរឬក៏ស្វឹងអីទេក៏ស្វឹងអីទេអេលបងថុលខ្ញុំនិយាយអញ្ចឹងក៏ច្បាស់ណាដឹកជ្រូកប្រហែល20ឆ្នាំហើយនឹងភ្លាត់កាចាយជ្រូក300ក្បាល300ក្បាលហើយស្លាប់អស់សុគតអស់10ក្បាលទៀតមកបោះ10ក្បាលហើយ290ក្បាលទៀតនោះរបួសតែបងបាក់ដៃបាក់ជើងក្រិចកក្រិចអីនោះរណងអ៊ុអ៊ុអ៊ុអេអេជេចាយពេញផ្លូវស្រេចឡើងទៅហឹងពេញផ្លូវទៅសមត្ថកិច្ចទៅដល់លោកស្រីទៅរកសមត្ថកិច្ចទៅដល់និយាយពីជ្រូកអា290ជ្រូកទៀតវាឈឺវាស្រែកយើងអត់មានឡានពេទ្យអីទេមានពេទ្យសត្វអីទៅមកជួយពិនិត្យមើលអត់មានមានប៉ូលីសគ្រូអីប៉ងស៊ីម៉ងអីដេលៀបរបួសអីឲ្យជ្រូកផងបាទអត់សោះឃើញថាប៉ុន្តែគ្រូថ្នាក់នេះល្អលោកកតង់អត់មានប៉ះពាល់ទៀតអត់មានគ្រូថ្នាក់ដល់គេបង្កគ្រូថ្នាក់ដល់អ្នកធ្វើដំណើរទៅសំណាងទៀតអើស្រីណាសំណាងតែលបងថុលថាមិនសំណាងទេចែធំថាខាតធំថាកែឈ្មោះចែធំបាទចែធំថាខាតធំហើយលោករដ្ឋាថាសំណាងទៀតប៉ុណ្្នឹងហើយទេសំណាងដែលមិនមានគ្រូថ្នាក់ដល់បងប្អូនដែលធ្វើដំណើរលើដងផ្លូវនោះបាទហ្នឹងហើយ